នេះគឺជាសកម្មភាពរបស់លោកវេជ្ជបណ្ឌិតលកឹមសុងបានចាក់មជ្ឈមណ្ឌលវិទ្យាសាស្ត្រជូនលោកយាយនេះជាការចាក់ផ្សាយរបស់លោកវេជ្ជបណ្ឌិតនេះគឺជាការព្យាបាលរបស់លោកគ្រូវេជ្ជបណ្ឌិតដែលបានចាក់បញ្ចូលជាសាស្ត្រដើម្បីព្យាបាលជូនលោកយាយនេះគឺសកម្មភាពលោកគ្រូវេជ្ជបណ្ឌិតគាត់បានដកមកជូនវិជាសាស្ត្រជូនលោកយាយឈួងអៀងតែគាត់មានអាយុ64ឆ្នាំហើយគាត់មិនគាត់ងាកកតបានបាទបាត់ជាបាលហើយឥឡូវនេះបាត់ជាបាលហើយក្រោយពីការព្យាបាលរយៈពេល20នាទីបាទ